ខ្ញុំឲ្យបងប្អូនសម័យនៅក្នុងផ្ទះមួយផ្ទះអឺមែនល្វែងហ្នឹងដូចអាសេរីដូចផ្ទះវិឡាភ្លោះណាវិឡាភ្លោះវា យល់ ហ្នឹងហើយដូចតែវិឡាភ្លោះឥឡូវវាដូចតែល្វែងហ្នឹងដែរ ផ្ទះវិឡាភ្លោះធ្វើដូចផ្ទះល្វែងគ្រាន់តែធំជាង ធំជាង 5ម៉ែត្រ5ម៉ែត្រកន្លះអីចឹងទៅ ហ្នឹង ហ្នឹងហើយ ហើយសល់ដីគៀនអីចឹង បាទ កូនហ្នឹងគាត់ជិះម៉ូតូចូលផ្ទះហើយគាត់ឃើញម្ដាយគាត់កំពុងតែកិនអាម៉ាស៊ីនកិនបល័យ អូ ធ្វើទឹកបល័យខ្លួនឯងប្រើគាត់ថាម៉ែឲ្យកូនមកវិញហើយអឺកូនជិះឡើងដល់អឺពោធិ៍សាត់ដល់អីហ៎ឥឡូវមកវិញអស់កម្លាំងណាឡើងទៅលើសិនមកគាត់ថាអាយដើរដើរទៅឯងអាងតែកូនប្រុសចេះតែដើរទៅបើកូនស្រីវិញអញមូលកងាប់ហើយរឿងដើរហ្នឹងតែឯងកូនប្រុសចឹងឯងមើលស្រួលបួឯងដើរលេងដើរអីក៏កូននោះស្រីពីលើមកអូខ្ញុំដឹងហើយមករឿងហ្នឹងហ៎ឯងមិនប្រាប់ខ្ញុំទេបាត់វាក្រឹប ម៉ាម៉ានេះចុចក្រេតក្រេតកិនទឹកលៃហ្នឹងកិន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 គាត់លឺសំឡេងកងជើងក្រឹងក្រឹងក្រឹងគាត់ថាមិនបានលឺសំឡេងកងជើងគាត់ថាផ្ទះអត់មានណាពាក់កងជើងទេមិនបានលឺគាត់គិតថាកណ្ដឹងឆ្កែ បាទ អ្នកអ្នកមុខគេរត់អីអញ្ចឹងគាត់អត់មកគាត់ពុំតែចុចទេណាក្រឿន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 ស្អីគាត់លឺសំឡេងចុះចដៅបុបបុប ជាងធ្ងន់ ហ្នឹងហើយបុបប៉ុន្តែមិនមែនសំឡេងមកគូទេច្រើនគាត់កលេចមកចុះគាត់គឺថាគាត់ឃើញនឹងភ្នែកមកមានមនុស្សប្រុសម្នាក់ហើយមានមនុស្សធំពីរនាក់នៅពីក្រោយស្លៀកក្បិនកំពុងតែចាប់ដៃមនុស្សម្នាក់អាផុសហ្នឹងម្នាក់ចំហៀងហើយបដើចុះមក អូ បដើចុះហ្នឹងតែក្បាលរុំកណាត់ក្រហម អូដូចគេរុំដូចម៉ាមីចឹង អត់ទេអត់ទេ ក៏ គេយកដូចយកកសែងមករុំធម្មតាចេះ រុំភ្នែក ហ្នឹងហើយរុំក្បាលអត់ឲ្យឃើញអីទេអត់ឲ្យឃើញក្បាលដូចអត់មានរុំអីបងអីស្និទ្ធអីគាត់ណាដូចយកកសែងមកពាក់ យល់ បដើគាត់ឃើញហើយគាត់ស្រឡាំងកាំងគាត់ស្រឡាំងកាំងស្រែកមកដល់កន្លែងចុះបាតកចដើហ្នឹងស្រែកអាពីរអ្នកហ្នឹងទាត់រត់ច្រានឲ្យកូននឹងធ្លាក់បើកមុខមកយកកបិតកាត់ក្បាលផាច់គាត់ថាគាត់ឃើញនឹងភ្នែកហ្មងគាត់ថាគាត់គាត់អត់មានសម័យអត់ឆ្លោះគឺឃើញនឹងភ្នែកហ្មងគាត់ថាគាត់ឃើញហ្នឹងគឺចន្លោះម៉ោង5ម៉ោង6មេឃពុងតែក្រហម ល្ងាច ល្ងាចក្បាលធ្លាក់ដល់ដីបុកបែរមុខមកកូនប្រុសគាត់ ហឹម ស្អីគាត់ប្រាប់ថាឪវាអើយបាត់ហុកនឹងហ្មងបានតបមកបានក៏ហត់ឡើងទៅកន្ទប់នឹងកូនកន្លែងមានធ្វើអីកន្លែងមានចោអត់មិញអីខ្ញុំអត់មានចោផងខ្ញុំឈឺកសងងាប់អីខ្ញុំចោអីពុំខិចកហ្មងអត់អត់អីទៀតដល់ក្រោយមកគាត់ថាកូនគាត់ចាប់ដើមគាត់ចាប់ដើមសង្ស័យកូនគាត់នៅក្នុងកន្ទប់ចាប់ដើមអុជធូប កូននឹងចាប់ដើមហិតផ្សែងធូបមានអុជធូបរហូតហើយប្រាប់ថាធូបក្អូបបន្ទាប់ទៀតគាត់តែងតែប្រកបបជាថ្ងៃហ្នឹងគាត់ចង់ញ៉ាំផ្លែឈើ5មុខមានមានមានអីចឹងទៅតែដំបូងដំបូងមកគាត់រៀងសង្ស័យប៉ុន្តែវាមិនជាថ្នាក់អីខ្លាំងទេតែក៏កូនគាត់ក៏ឆ្លើយថាមកខ្ញុំឃ្លានញ៉ាំហ្នឹងមកខ្ញុំខានញ៉ាំផ្លែឈើយូរខ្ញុំចេះតែញ៉ាំទៅអីចឹងមួយចឹងពីរខែក្តៅបងចេះចង់ញ៉ាំចឹងទៅម៉ែមិនបាច់សួរច្រើនទេខ្ញុំចង់ញ៉ាំអីញ៉ាំមកតែកុំចោលចេកញ៉ាំវ៉ា ហឹម មកមកមកផ្លែឈើ5មុខមកផឹកគាត់ចាំអស់ហើយចាប់ដើមមានយប់មួយនោះឪពុកគាត់ឃើញឪពុកគាត់ឃើញកូនហ្នឹងចុះចដើចុះមកទៅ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 ហើយគាត់ដើរតាមដើរតាមស្អែកឃើញកូនហ្នឹងទៅឈរនិយាយមុខប្រភូមិហើយគាត់អត់ទៅទេគាត់លួចមើលពីក្នុងផ្ទះ តែឃើញនិយាយស្អីចောប៉ាឡាប៉ាឡាប៉ាឡាអីអីចឹងស្អីគាត់ថាចុយកូនក៏ចោលគាត់ក៏ហត់ទៅកេះស្អីកូននឹងថាបែហៅខ្ញុំទៅអីអឺខ្ញុំតែម៉ោងស្មានហ្នឹងខ្ញុំមានការងារខ្ញុំត្រូវមកធ្វើការនៅក្រៅហ្នឹងឯងហើយខ្ញុំឡើងទៅវិញបែមិនមកទេតែអត់មានចោលមានណាមានមកតែខ្ញុំតែខ្ញុំនៅមានណាជឿនចូលទេបែកុំភ័យ ស្អីតែពេលដែលគាត់កូននឹងដើរឡើងទៅលើវិញគាត់ដើរតាមពីក្រោយគាត់ឃើញជើងកូនគាត់អាខាងក្រោយអាកែងសរសៃកែងយើងណាឡើងខ្មៅជាំហ្មងអត់ដឹងថាមកពីមូលហេតុអី សរសៃពូខាងក្រោយ ហ្នឹងហើយ បាទ ហើយគាត់សួរថាតែជើងឯងកើតអីខ្ញុំដើរច្រើនពេករាប់ម៉ឺនយោជបានជើងខ្ញុំអញ្ចឹងប៉ាម្លងមកមួយរយៈដូរពីប៉ាហៅពុក អឺ ដូរពីម៉ាក់ហៅម៉ែ បាទ ហើយគាត់ចាប់ផ្ដើមឲ្យម៉ែដោះគាត់ទីគាត់មីទូចមានម៉ែដោះអ្នកថែដូចអ្នកមិនមែនម៉ែដោះយើងនិយាយភាសាម៉ែដោះតែគាត់ថាអ្នកមើលចាំមីទូចមក ហ្នឹងហើយ គាត់ប្រាប់ម៉ែដោះថាខ្ញុំមិនមែនធម្មតាណាឈប់ហៅខ្ញុំញ៉ាំហៅខ្ញុំថាសោយ អឺ អញ្ចឹងម៉ែលេងអីចឹងកូនអត់ល្អទេខ្ញុំមិនមែនកូនក្មេងទៀតទេតទៅពេលហើយអស់គាត់ថាកូនហ្នឹងមានពេលមួយគ្រានោះគាត់ហៅអាចារ្យមកមើលសូត្រស្អីចឹងណាសូត្រមុនលើកនេះស្អីគេកូនអត់ព្រមហ្មងលាស់ដែរលាស់ជួងអត់ព្រមអីស្រែកថាមិនបាច់អាណាមកស្រូចអញទេអញធំជាងគេឯងអញ្ចឹងឪហ្នឹងគាត់ថាអានេះបែកថ្នាំ អឺអធិស្ឋានអឺកូនហ្នឹងអាយុប្រហែលប្រហែល 20ជាង25 អឺ បាទគាត់ថាអានេះបែកថ្នាំគាត់ចាប់ដើមព្យាយាមរត់តេស្តនោមទៅអីអត់អត់ឃើញយូរយូរមកកូននឹងចាប់ដើមឲ្យតែរៀងរាល់មុនថ្ងៃសិល2ថ្ងៃកូននឹងចេះតែពេលខ្ញុំគេងយូរកុំដាស់ខ្ញុំណាពី3ថ្ងៃហ្នឹងណាឲ្យតែប្រាប់ចឹងរហូតហ្មងឲ្យតែមុនថ្ងៃសិល2 3ថ្ងៃមានមកពេលនោះឪពុកនឹងគាត់ខឹងពេកគាត់ក៏និយាយប្រយោជន៍ខឹងបែបមនុស្សប្រុសហ៎អីអាមកឈួតឈួតដើរលេងឲ្យឡប់ឡប់ចឹងមិនទៅទៀតទេទៅណាទៅណីស្អីមកធ្វើស្អីឯងមនុស្សបុរាណមនុស្សស្អីចេចអត់មាត់អីហើយកូននោះស្រែកពីលើមកគាត់ថាដើរឡើងអញ្ចឹងណាឌឺឪនិយាយហ្នឹងដល់ពីពីចដើមមកតែខ្ញុំងាប់ប៉ែងដឹងហើយជេរប្រឹងថាប្រឹងឌៀល អឺ ព្រលឹមឡើងកូននឹងស្លាប់បាត់ឬឃើញម៉ែដោះថាយកខ្សែហិតកខ្លួនឯង អឺ ហិតតែអត់ដឹងថាប្រហែលជាស្លាប់ហើយមិនមិនចងទេណាសេរីកាន់ហិតខ្លួនឯងតែដល់ពេលអស់ខ្យល់ទៅប្រឡែងខ្លួនឯង បាទ តែថ្ងៃហ្នឹងមកកូននឹងខ្លាចពលឺថ្ងៃកូននឹងខ្លាចជាមនុស្សម្នាក់ដែលអត់និយាយស្ដីទាំងអស់ប្រហែលនឹងមនុស្សដែលខ្លាចសង្គមខាងក្រៅ និយាយទៅប្រហាក់ប្រហែលជាមួយនឹងមនុស្សចកវិកលចរិតដែលចូលចិត្តឃុំខ្លួនឯង ហ្នឹងហើយចូលចិត្តឃុំខ្លួនឯង រោគចិត្តយល់ ដល់ហើយគាត់គាត់ចាប់ដើមធ្វើធរតិចលួងចែកយកមួយហ្នឹងម្ដាយគាត់យល់សពយល់សពថាកូនហ្នឹងទៅណាទេទៅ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 ចែកក្នុងវាលហ្នឹងគឺសុទ្ធតែរូបរូបអ្នកតារូបសំណាក់កាចកាចអីចឹងចែកកូនគាត់ដើរមុខចែកដើរដើរយកដៃផ្ទះក្បាលរូបសំណាក់គ្រប់គ្នាហ្មង ភឹបភឹបភឹបហើយកូនហ្នឹងងាកមកប្រាប់គាត់ថាខ្ញុំកូនអ្នកតាហើយក៏ភ្ញាក់មកវិញភ្ញាក់មកវិញចាប់ដើមម៉ែដោះហ្នឹងគាត់មកប្រាប់មកដាក់មកមកដាយខ្លួនហ្នឹងម្ដាយកូនម្ដាយហ្នឹងថាអូមើយកូនម៉ែអត់ស្រួលទេមិនមិនដាក់ថ្នាំដាក់អីទៅអញ្ចឹងទេទាំងពីរផ្លូវទៅទៅភ្លឺផ្លូវងឹតធ្វើទាំងអស់ទៅគាត់ហ្នឹងណាឲ្យខ្ញុំបាញ់គុំគាត់ ហើយឲ្យខ្ញុំហៅគាត់ថាលោកមេតប បាទ គាត់ប្រកបឲ្យខ្ញុំមកប្រាប់បងឲ្យទិញកៅអីមានក្បាច់ខ្មែរកពស់ប្រហែលជាប្រហែលមួយខ្មងជើងពីកែងជើងមកដល់ជង្គង់មានក្បាច់អីភ្លើងអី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 កំងយកមកដាក់ក្នុងកន្ទប់ហើយគាត់ប្រាប់ថាចាប់ពីពេលហ្នឹងទៅតែគាត់នៅក្នុងកន្ទប់គឺគាត់រុំក្បាលខ្លួនឯងនឹងកណាត់ក្រហម អឺ តបមកអ៊ំហ្នឹងក៏គាត់បានបដោយតាមកូនហ្នឹងទៅហើយអូយនិយាយទៅគឺរៀបដង្វាយតែហ្មងដង្វាយឲ្យកូនហ្នឹងបាយអីគឺដង្វាយហ្មងមិនមែនជាបាយទេមិនមែនជាសម្លយើងញ៉ាំទេត្រូវដាក់ចានមានស្លឹកចេកមាននំខ្មែរមានអីអីនិយាយទៅគឺគាត់ថាគាត់មកប្រាប់គាត់មកប្រាប់ខ្ញុំថាអ៊ំណា ដូចចិញ្ចឹមតួល្ខោនអញ្ចឹង យល់ យកបាយឲ្យត្រូវតែលុតជង្គង់តែអ៊ំមួយអ៊ំស្រីអត់ទេមួយប្រពន្ធខ្ញុំខ្ញុំអត់ទេតែមួយម៉ែដោះគឺត្រូវតែលុតជង្គង់បីដងយកទៅឲ្យបានបានព្រមបើមិនអញ្ចឹងទេធាក់ម៉ែដោះនឹងមួយជើងហើយកម្លាំងមិនដឹងពីណាទេធាក់ម្ដងម្ដងគឺគេចង់បាក់ឆ្អឹងអស់ហើយហើយខ្លួនស្វិតតិចស្វិតកជីវសោះគាត់ប្រាប់ខ្ញុំនឹងដោយសារតែគាត់ជួបខ្ញុំចៃដន្យនៅហាងកាហ្វេមួយហើយគាត់កេះខ្ញុំសួរហ្មង លោកក្មួយអុយចេះចេះចេះរៀបរាប់ដូចខ្ញុំនិយាយមិញហ្នឹងខ្ញុំថាខ្ញុំអត់ទេខ្ញុំមិនមែនគ្រូចាប់ខ្មោចទេលោកពូខ្ញុំចិនខ្សែអញ្ចឹងអធិស្ឋានលោកពូអាចទៅរកអ្នកដែលគាត់ជំនាញខាងហ្នឹងទៅ ចឹងបានហេតុការណ៍នេះទុំតកើតទេនេះក្តៅក្តៅនេះ តោះហើយខ្ញុំក៏អត់មាត់គាត់បែកគ្នាទៅហ្នឹងតែខ្ញុំមើលទៅគាត់អាណិតដែរបងមនុស្សយើងបដិសេធគាត់មកប្រាប់យើងឡើងអាមនុស្ស មនុស្សជួបទុកហើយ ជួបទុកណាហើយមនុស្សប្រុសហើយមកគៀកយើងហើយបើឯងដឹងហើយគេស្គាល់ខ្ញុំគ្រប់គ្នាគាត់មកគៀកយើងគឺគេដឹងថាគាត់មានរឿងអីលើបញ្ហាហ្នឹងហើយគាត់សុកចិត្តមកគៀកអីយើងនិយាយចឹងគាត់រៀងសឹកមុខសង្ហាចិត្តសពោតខ្ញុំវាបាក់ចិត្តឡៃហ្នឹងវាម៉ួយកាហ្វេខ្ញុំខ្ញុំទៅរហូតដោយសារអីគេស្គាល់ខ្ញុំច្រើនអឺស៊ីចូលដែរណាចៃដន្យក៏ជួបគាត់ម្ដងទៀតម្លងបានប្រហែលជាមួយខែបានតែលបានទៅសន្ទុះមកល្មមខ្ញុំភ្លេចគាត់ដែរគាត់ជួបទៀតមកទាំងប្រពន្ធហ្មងលោកគ្រូអើយសុំហៅលោកគ្រូអើយសុំហៅលោកក្មួយហើយលោកក្មួយប្រកាន់ខឹងទៅមិនហ៊ានទៅផ្ទះខ្ញុំឥឡូវហ្នឹងកូនខ្ញុំខ្ញុំយកមកហើយនៅក្នុងឡាន នេះលក្ខណៈដូចស្កាត់មកជួបហ្មង ខ្ញុំថាបងបែរទៅណានាំកូនអត់ទេខ្ញុំដឹងគ្រួសារខ្ញុំដឹងដល់លោកគ្រូមកកាហ្វេទាំងរាល់ថ្ងៃអញ្ចឹងគាត់ចិត្តដឹកកូននឹងកាត់មកទាំងកូនខ្ញុំត្រូវថ្ងៃអត់បានទេត្រូវថ្ងៃដឹងតាមនុស្សដូចកម្រោចូលអញ្ចឹងបើកញ្ចក់ឡានគាត់ឲ្យខ្ញុំនិយាយថាអត់អីខ្ញុំទៅមើលបើយើងអត់ទៀតអាក្រក់ពេកទេណាគ្រូចិនខ្សែ ដល់មុខហើយ វាគេសរសេរមួយម៉ាត់គ្រូចិនខ្សែល្បីម្នាក់ចិត្តដាច់ណាស់ងាប់យើងបាត់ បាទ គាត់ទៅអូអ៊ំហ្នឹងគាត់ដល់លឺខ្ញុំទៅអ៊ំស្រីក្រៀកខ្ញុំហ្មងអូយអើសប្បាយចិត្តណាស់អ៊ំប្រុសនោះរត់ទៅបើកស្វីតែទ្វារហាងកាហ្វេគាត់បើកទ្វារខ្ញុំដែរ ភ័យហ៎ ខ្ញុំថាខ្ញុំភ័យភ័យខ្ញុំខ្មាស់គេអ្នកហាងកាហ្វេអូយខ្ញុំប្រាប់អ៊ំធម្មតាខ្ញុំថាធម្មតាធម្មតាចូលដល់ក្នុងឡានម៉ែដោះអង្គុយអញ្ចឹងកូននឹងអង្គុយអញ្ចឹងកូននឹងវាអង្គុយងើយអញ្ចឹងប៉ុន្តែអាកៅអីខាងក្រោយហ្នឹងវាដូចអាសេរីឡានវែង យល់របៀប alpha អញ្ចឹង ណាអាហ្វាសក់កៅអីក្រោយចាក្រោយហ្នឹងគាត់ដាក់វាំងននអីទៅវាមិនសូវមានភ្លើងទេ បាទ ខ្ញុំឃើញដៃចាប់គាត់ អឺ ហើយមានកងដៃ យល់ ខ្ញុំឃើញខ្ញុំក៏លេចមកមុខខ្មៅក្រឹបដាក់កសែងក្រហមអាប់មូខ្លួនក្បាល យល់យល់ ខ្ញុំថាកូនពូខុសអ្នកតាហើយភ្លើងបបទ្វារក្តៅហ៎កុំឲ្យខ្ញុំឃើញពលឺថ្ងៃកប់អ៊ំហ្នឹងគាត់ថាអូលោកគ្រូអីបានតែប៉ុណ្្នឹងទេតិចទៀតតែខ្ញុំបើកទៀតកូនខ្ញុំវាកាចហ្នឹងវាដូចកបីចុះកបីតមីចុះព្រេងចឹងអត់ដឹងណាណី ចឹងបានន័យថាអ្វីដែលបងឯងបានឃើញហ្នឹងគឺពីក្រៅឡាន មានតែគាត់បើកកញ្ចក់មកខ្ញុំនឹកពីក្រៅចេះខ្ញុំ យល់យល់ ខ្ញុំថាខុសអ្នកតាហើយអូបញ្ញាប់យកក្បាលជ្រូកអីទៅមើលមើលលោកតាមម្ចាស់ស្លុកម្ចាស់អីណាបើយកទៅថ្វាយសិនទៅវាថាបើកូននេះកូននេះខុសអីសូមឲ្យនិមិត្តអីចឹងមកអត់អត់មានអីតែកូននោះធ្វើទុកធ្ងន់ជាងមុនស្អិចខ្ញុំទៅមើលផ្ទះគាត់ចូលទៅដល់កំពុងតែនិយាយមួយគាត់ធម្មតាសំលេងកូននឹងស្រែកពីលើកន្ទប់អាណាមកផ្ទះអញ អាណា អូយ ស្រីចឹងមកអាណាមកផ្ទះអញអាណាផ្ទះអញប៉ុណ្្នឹងអញខុសស្អីទៀតហ៎ឲ្យវាទៅវិញខ្ញុំដាក់លេអាយ៉ែហើយ បាទ អ៊ំក៏គាត់យល់ខ្វែមើលមកចឹងចឹងអីនេះលខោនតួលខោនលោកគ្រូតួលខោនខ្ញុំថាមិនមែនតួលខោនទេខ្ញុំប្រាប់ថាឥឡូវចេះថ្ងៃនេះថ្ងៃនេះថ្ងៃនេះសែនប្រភូមិឲ្យខ្ញុំខ្ញុំមកដែរធ្វើកិច្ចខ្ញុំនិយាយឲ្យអស់ឲ្យអស់ងើបមកហ្មងគាត់យកកូនដាក់សាឡុងដើម្បីធ្វើធ្វើកិច្ចអាចប្រោះទឹកប្រោះអីណា ដល់ថ្ងៃកាច់ទេណោះ ហ្នឹងហើយ បាទ កូនហ្នឹងអង្គុយ គួយលក្ខណៈមានអំណាច បាទអញ្ចឹងអត់មានអង្គើអីទាំងអស់ គ្រាន់តែអុចធូបឲ្យវឹបកូនហ្នឹងតុនដង្ហើមដកដល់គ្នាទៅជាឪនេះស្ទុះវឹងអញសេនាអ្នកតា បាទ ខ្ញុំថាអញ លោកគ្រូចិនសែម្នាក់ ខ្ញុំគិតចិត្តគិតថាតែឃើញអ្នកតាឃើញទេវតាតាំងខ្លួនឯងទេវតាមើលលើលើប៉ាយរកឃើញក្នុង Facebook គឺផ្លូវចិត្ត បាទ មួយទាំងពីរហ្មងស្រែកអ៊ំហ្នឹងស្រែកតហែងតំថ្លៃអញយប់មិញនេះកុំសួរថាអញអាណា ចូល ខ្ញុំ ឯងមែន លិតចកងក្រឹបហ្មង ចូលក្នុងឯងមែន បាទយប់មុនគាត់មកហ្នឹងគឺខ្ញុំថ្វាយអ្នកតាមែនស្មាតោះខ្ញុំនិយាយបន្តិចចុះលោកតាមេតបលោកតាមើល អូយស្ដីស្ដីអញ្ចឹង រោគចិត្តអត់ឥឡូវរោគចិត្តអត់ហើយគាត់មិនដឹងថាខ្ញុំសែនហើយបានម្ដាយគាត់នោះរត់ទៅមើលកូនគាត់នេះមកនិយាយចូលដើរចូលទាំងអញសេនាអ្នកតាទេអញមិនមែនអ្នកតាទេលោកតាធំហ៎គ្មានមកកាច់កូនចៅបានទេអញសេនាទូចពោទូចទេអញធ្វើប៉ុណ្ណឹងហ៎សួរវាវាធ្វើអីខ្លះតើដោតធាក់កូននឹងមួយជើងម៉ាំងដកហើមស្រួលវិញឲ្យវាទៅកន្លែងអញកាត់សក់បូជាហើយប្រាប់វាថាគុំនិយាយប្រេផ្ដាស់ជីហួសក៏គេមិនខឹងដែរតែគុំឲ្យនិយាយប្រេផ្ដាស់ហេញហើយមិនបាយពោះងាប់សំណែនរបស់គេឌៀលថ្មេះគេថាសំណែនគេអន់ជាងសំណែនខ្លួនឯងរុញរបស់គេធ្លាក់ពីលើអាកម្មដែលដាក់សំណែនរបស់គេកពុកហើយមិនរើសឲ្យគេទៀតផ្លែឈើ5មុខស៊ីចង់2ខែហ្នឹងមិនងាប់ចាត់ទុកថាបុណ្យណាទៅទៅកន្លែងលោកតាគាត់នោះនិយាយឲ្យគាត់អង្គុយមកធម្មតាតុនហ្មងបែកញើសជោគលោកគ្រូខ្ញុំខ្ញុំមិនខ្ញុំអត់ដឹងថាខ្ញុំនៅណាខ្ញុំដឹងថាខ្ញុំដើរចូលព្រៃខ្ញុំថានេះគេចូលពួកយើងដឹងហើយធ្វើកូនហ្នឹងលែងអីដល់សួរមែនជីកកាត់ឡែងរមណីយដ្ឋានលោកតាហើយបងក្រុមការក្រុមដើរលេងគេចង់ចូលតែគាត់ប្រមាថខ្ញុំអត់ចង់ប្រើពាក្យប្រមាថទេខ្ញុំអត់និយាយទៅថាប្រមាថហើយដល់ពេលបានចូលឃើញសំណែនគេពេញហ្នឹងក៏ខិតតំណែងគេប្រើពាក្យថាសំណែនគេមិនដល់សំណែនគាត់ដាក់ចុះក្រោមមកបើគាត់ដាក់ឡើងលើក៏មានរឿងបន្តបន្ទាប់ហ្នឹង នេះប្រមាថគេនៅក្នុងផ្ទះគេហ្មង ហ្នឹងហើយអូយស្មាតទោសនេះខ្ញុំនិយាយដល់ឈ្មោះលោកតាតែខ្ញុំគិតថាមិនអីទេដោយសារតែខ្ញុំគិតថានេះវាគឺជារូបភាពដែលនិយាយទៅវាដូចរឿងអប់រំឯង ហ្នឹងហើយ ហ្នឹងហើយអូថាខ្ញុំគ្រាន់តែលើកឯងទៅតែសែនអញល្ងាចមិញឯងកុំសួរថាអញអាណាខ្ញុំតុនចកងក្រឹបមិនមែនតុនខ្ញុំចង់បង្ហាញពីខ្ញុំអស់កម្លាំងជាងណាគឺតុនលុតចង្គង់តែម្ដង ជួបរបស់ពិត ប៉ិតហ្មងហើយក្នុងហើយបើជឿអត់អ្វីដែលខ្ញុំគិតគាត់ឆ្លើយទាំងអស់ខ្ញុំគិតថាចេះហ៎អ្នកតាអ្នកតារវល់សឹងអីមិនបានមកក្នុងចិត្តខ្ញុំអាពេលហ្នឹងគិតចឹងណាអញសេនាអ្នកលោកតាមិនមកទេលោកតាធំណាស់អញសេនាតូចទេឆ្លើយសំណួរខ្ញុំទាំងអស់ហ្មងតែខ្ញុំអត់សួរទេណាអាខ្ញុំដាក់ការសង្ស័យហ្នឹងគឺគាត់និយាយមកទាំងអស់ហ្មងអាហ្នឹងប្រមាថអ្នកតា ស្អីរឿងហ្នឹងចាប់សំណងបង គាត់ធ្វើកិច្ចធ្វើអីមកជើងមកកូនហ្នឹងធម្មតាបដ ாய் នេះលក្ខណៈថាគ្រូចេះសែគ្រូចេះសែប៉ះបារមីស្រុកខ្មែរ មាន បងប្អូន អារម្មណ៍មិនដែរ មករឿងហ្នឹងខ្ញុំមានបានទាញក្តារហ្មងណា បាទមានអារម្មណ៍មិនដែរ មានអារម្មណ៍ថាខ្ញុំវាធម្មតាព្រោះបារមីខ្មែរខ្ញុំជឿខ្ញុំជឿស្មើនឹងចិន នឹងកន្លែងហ្នឹងដែលខ្ញុំគ្រប់ស្រឡាញ់បងបងមែនតើព្រោះថាគាត់ជាចិនសែឋានៈជា Master ចិនសែរៀនចប់បានសញ្ញាបត្រប៉ុន្តែមិនបំពេញសោះឡើយទៅលើជំនឿទៅលើផ្នែកបារមីបំហានគរតំបន់ អត់ទេ អ្នកតាជាដើមឡាក់សាហាវទេណោះ ខ្ញុំគ្រាន់ណាហើយអស់ខ្ញុំមានម្ដងនេះខ្ញុំសរសេរ status បង្ហោះថាបើអ្នកទាំងអស់គ្នាចង់ជួយខ្ញុំសូមថ្វាយនេះម៉ោងនេះម៉ោងនេះតែមិនមែនតែប្រហែលថ្ងៃមុននេះទេឲ្យយូរហើយតាំងយូរដើម្បីសែនតបផងចុះហ្នឹងហើយនាំនេះបងប្អូនយើងឃើញច្រើនទៅធ្វើតែខ្ញុំសប្បាយចិត្តហើយនេះឆ្លៀត page ហុងស៊ុយខ្ញុំនឹងងើបផ្សព្វផ្សាយអំពី វប្បធម៌ស្រុក វប្ប ខ្មែរ ធម៌បារមីខ្មែរខ្ញុំអត់និយាយពីវប្បធម៌ផ្សេងទេឧទាហរណ៍ថាវប្បទំនៀមទម្លាប់ការទំនៀមទម្លាប់អីខ្ញុំអត់ទេតែខ្ញុំនឹងនិយាយអំពីទីកន្លែង សក្ការៈ ដែលសាសិទ្ធដែលសក្ការៈដែលខ្ញុំចង់ឲ្យបងប្អូនចង់ទៅគោរពម្ដងទៀត ណអ្វីដែលសំខាន់ក៏ប៉ុន្តែជា plan តាំងពី season ទី1ដែលខ្ញុំនឹកឃើញដោយតែកាលវិភាគបងឯងវារវល់ពេកខ្ញុំគិតថាខ្ញុំចង់បបួលបងឯងទៅទីកន្លែងសក្ការៈដែលប្រជាជនខ្មែរមួយចំនួនមិនស្គាល់តែពិតជាស័ក្តិសិទ្ធិ ហ្នឹង ពិតជាចង់ធ្វើវីដេអូឃ្លីបខ្លីៗអញ្ចឹងណាលេចេញល្អ100% តែខ្ញុំដឹងខ្ញុំដឹងមានក្រុមការងារខ្ញុំច្រើនមតិខ្ញុំច្រើនខ្ញុំគិតច្រើនខ្ញុំថាចេញទៅគឺគេនឹងវាយ បាទ គេនឹងថាយើងបំពុលសង្គមគេនឹងថាយើងចិនសែមិនចំចិនសែប៉ុន្តែខ្ញុំគិតថាខ្ញុំចិនសែប៉ុន្តែខ្ញុំជន់ដីខ្មែរ បាទ អញ្ចឹងខ្ញុំត្រូវតែលើកស្ទួយមកវិញនៅអ្វីដែលជារបស់ខ្មែរអញ្ចឹងត្រឹមធូប5តសៃស្រាមលូបរិយដូចជាមិនអស់ហ្មងទេ បាទ ហ្នឹងហើយអញ្ចឹងខ្ញុំនឹងព្យាយាមផ្សព្វផ្សាយនឹងឡើងមកវិញហើយនឹងព្យាយាមរកឯកសារឲ្យបានច្រើនដើម្បីយកមកផ្សាយ ខ្ញុំអមែនតើបានលឺអញ្ចឹងធម្មតាទេនៅពេលដែលយើងធ្វើរឿងមួយតែងតែមានអ្នកស្រឡាញ់និងតែងតែមានអ្នកស្អប់អ្នកមិនជឿប្រកាសជាស្អប់និងប្រមាថតែអ្នកដែលជឿគេប្រកាសជាស្រឡាញ់អរគុណក្រៃលែងដែលបានបង្ហាញនៅព័ត៌មានមួយចំនួនដែលគេពិបាកនឹងរកតែខ្ញុំគ្រប់គ្រងបងធម្មតាឯងបងយើងធ្វើតែងតែប៉ះហើយប៉ុន្តែឲ្យតែយើងមានចិត្តល្អទេវតាគង់មើលឃើញហើយតែបកទៅសាច់រឿងវិញ បកទៅសាច់រឿងវិញតែសាច់រឿងឆ្ងាញ់ណាស់ណាចឹងបានន័យថាតាំងពីដើមមកអ្នកដែលចូលមកកូនហ្នឹងមិនមែនជាលោកតាលោកតាឃ្លាំងមឿងគឺលោកតាដែលខ្ញុំគោរពដូចគ្នាលោកតាតំបន់តែលោកមិនមែនជាលោកតាឃ្លាំងមឿងទេតែត្រឹមតែជា ពោសេនាទូចមួយ ប៉ុន្តែបើតាមស្ដាប់ទៅដូចជាមេកងអញ្ចឹង ហ្នឹងហើយ ព្រោះដោយសារតែចុះពីចដើមមកគឺមានមនុស្សប្រុសម្នាក់មានសេនាពីរនៅពីក្រោយអញ្ចឹងបានន័យគាត់ប្រៀបដូចជាពលពលតបមួយអញ្ចឹងដែលដែលមេកងមេ ក កង ន្លែងហ្នឹងខ្ញុំអត់ បាទ ដឹងថាមិនទេខ្ញុំគិតថាវាជាប្រភ្នូលឲ្យម្ដាយឃើញព្រោះខ្ញុំគិតថាគេហៅថាគុណម្ដាយទៅដោះម្ដាយថ្លៃអញ្ចឹងកូនមានបញ្ហាតែងតែអ្នកតាអ្នកបារមីតែងតែឲ្យម្ដាយហ្នឹងគាត់តែងតែដឹងមុន បាទ អញ្ចឹងខ្ញុំគិតថាកន្លែងនេះខ្ញុំប្រហែលជាគិតគេបង្ហាញអភិនិហារូបឲ្យម្ដាយគាត់ឃើញថាកូនគាត់គឺមានទោសកបត់ក្បាលហើយ បាទប៉ុន្តែអឺបើយើងពិចារណាឲ្យមែនតើណាកូនប្រុសមួយនេះគឺមានបុណ្យហើយប្រហែលជាអ្នកតាលោកក៏មើលថាកូនហ្នឹងមិនមែននិស័យអាក្រក់ទេតែខុសមកពេលអីអញ្ចឹង ហ្នឹងហើយ ទើបចង់បង្ហាញអឺអ្នកម្ដាយចុះមុនហ្នឹងមិនពេលអ្នកតាចូលហ្នឹងមិននិយាយជាមួយនឹងបងឯងថានេះប៉ុនហើយដែលស៊ីផ្លែឈើអស់2ខែហើយមិនបាយពោះងាប់ ហ្នឹង ហ្នឹងហើយអញ្ចឹងបានន័យថាប៉ុនហើយប៉ុនហើយ អូយខ្ញុំតែមែនតើខ្ញុំថាពេលកូនហ្នឹងខ្ញុំថាអូនជីវិតថ្លៃណាថែជីវិតឲ្យនេះឲ្យល្អអ្នកខ្លះប៉ុណ្ណេះគេទៅហើយ បាទខ្ញុំក៏ខ្ញុំគិតថាអញ្ចឹងដែរអ្នកមុំមុំប៉ុណ្ណេះគឺទៅហើយ ហ្នឹង អាចគេប៉ុណ្ណេះហ៎តែតែសាហាវមែនតើនៅពេលដែលចូលអ្វីដែលបងឯងគិតគាត់ឆ្លើយតបអ្វីដែលបងឯងពិចារណាគាត់គាត់ដាក់ទៅបងឯងវិញផាំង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 ណា ខ្ញុំអត់ទាន់គិតចប់ទេណាមានតែខ្ញុំសរសេរសំណួរអត់ទាន់ដល់សញ្ញាសួរហ្នឹងគាត់ឆ្លើយអាហ្នឹងចឹងអានេះខ្ញុំគិតថាជាការកំសាន្តណាបងប្អូនមិនជឿ អេអត់ទេអត់ទេអាហ្នឹងជាការសំសានការយល់ឃើញរបស់បងប្អូនទាំងអស់គ្នាប៉ុន្តែដដែលដដែលសេចក្តីប្រមាថមានច្រើនសន្តានការដើរព្រៃយើងប្រមាថអមនុស្សប្រភេទខ្មោចដោយការពោលវិចារណាមួយដែលប្រមាថគេមិនគិតថាមានវត្តមានរបស់គេតែនេះករណីដែលបងប្អូនចូលមកដល់ផ្ទះរបស់គេហើយសម័យថាចេះបងប្អូនកំពុងតែអង្គុយញ៉ាំបាយខ្ញុំដើរចូលទៅក្នុងផ្ទះរបស់បងប្អូនក៏វែងចានបាយបងឯងចេញ វែងចានបាយមកហូបបងឯងញ៉ាំវាមិនឆ្ងាញ់ទេញ៉ាំអានេះវិញត្បិតថាខ្ញុំយកបកងនៀកបកងនៀកមកមកដាក់លើតុឲ្យបងឯងស្របពេលដែលបងឯងកំពុងញ៉ាំត្រីងៀតតែបងឯងមានអារម្មណ៍មិនបងឯងខឹងខ្ញុំអត់ដែលខ្ញុំទៅជះជះបាយគេចោលនេះអាហ្នឹងវាដូចគ្នាអញ្ចឹងចឹងតតែតែបងប្អូនមិនថាបងប្អូននៅទីដែននៅកន្លែងណាទេកុំកុំដល់ថ្នាក់ហ្នឹងអីអីអ្នកដែលមិនជឿឧទាហរណ៍ណាពេលខ្លះគឺអញ្ចឹងមិត្តភ័ក្តិជិះតាមឡានអញ្ចឹងឥឡូវប្រហែលទៅដល់អាស្រមលោកយាយម៉ៅហ៎អ្នកខ្លះត្រឡប់គេចោចធូបអញ្ចឹងណាទៅជាមួយអ្នកដែលមិនមានជំនឿហើយដល់ជិះតាមឡានអើយជឿជឿស្អីឈប់ធ្វើស្អីទេណែអាបើសិនជាគេមានជំនឿហើយមិនក៏មិនអែបឡានឲ្យគេឲ្យធូបទៅវាជាការធ្វើបន់មួយសម្រាប់ខ្លួនឯងបានតែយើងបានធ្វើល្អមួយសម្រាប់អ្នកម្នាក់ទៀតវាមិនប្រសើរត្រូវទេបង ហ្នឹងហើយក៏ប៉ុន្តែ អឺមានមតិច្រើនណាគាត់ថាគិតតែពីជំនឿទៅមិនបាច់ប្រឹងទេ ហឹមបាទ ប្រឹងអត់ប្រឹងមើលតែបងខ្ញុំគិតថាចេះមនុស្សមានបុណ្យណាមនុស្សមានរាសីមនុស្សមានជំនឿគឺមនុស្សហ្នឹងប្រឹងខ្លួនឯងហ្មង បាទ ឥឡូវបាយគិតចឹងអត់ឥឡូវបាយមើលពីអ្នកយើងពីអ្នកយើងជំនឿជឿថារបស់ទាំងអស់ហ្នឹងគឺមានមែន បាទ អញ្ចឹងទោះយើងរវល់ប៉ុណ្ណាក៏ដោយក៏យើងប្រឹងធ្វើកម្មវិធីនេះចេញមកបានដែរ បាទ អញ្ចឹងខ្ញុំគិតថាមនុស្សដែលគាត់មានការប្រឹងប្រែងគឺគាត់ជាមនុស្សដែលមានរាសីខ្ពស់ បាទ ហើយខ្ញុំគិតមួយទៀតខ្ញុំថាអ្នកខ្លះគាត់ថាមនុស្សប្រុសបើជឿទាំងអស់ហ្នឹងពេកទៅទៅជាមនុស្សប្រុសម្នាក់ដែលលែងទុកចិត្តខ្លួនឯងក៏ពិតអានេះសម្រាប់ខ្ញុំវិញណាខ្ញុំគិតថាចេះបើខ្ញុំសម្រាប់សត្វលបែងស្រីស្រាស្រាហ្នឹងអាបាដាក់បាអួបនួផឹកមិនមើលខែកូនហ្នឹងណាអូបើជឿទាំងអស់ហ្នឹងពេកទៅទៅជាមនុស្សប្រុសម្នាក់ដែលលែងទុកចិត្តខ្លួនឯងក៏ពិតអានេះសម្រាប់ខ្ញុំវិញណាខ្ញុំគិតថាចេះបើខ្ញុំសម្រាប់សត្វលបែងស្រីស្រាស្រាហ្នឹងអាបាដាក់បាអួបនួផឹកមិនមើលខែកូនហ្នឹងណារបស់ទាំងអស់ហ្នឹងនៅក្នុងអ្នកដែលគាត់ជឿលើជំនឿគឺគេតอม បាទ ហើយមនុស្សប្រុសបើសិនជាតមបានប៉ុណ្ណឹងល្អ ប្តីល្អប្តីគំរូ ហ្នឹងឥឡូវសួរថាបើឯងហ៊ានសម្លាប់សត្វអត់ អត់ បើឯងហ៊ានជេរខ្ញុំអត់បើឯងហ៊ានប្រើពាក្យថាអាស្គួតអាឡប់ជេរម៉ែគេអត់អត់ហ៊ានទេមែនទេអញ្ចឹងបើឯងជាមនុស្សប្រុសម្នាក់ដែលអត់ប្រើពាក្យអាស្រួល បាទ ព្រោះអីមិនមែនមានន័យថាខ្ញុំដើម្បីមិនមែនមានថាខ្ញុំធ្វើអញ្ចឹងដើម្បីផ្គប់ចិត្តមនុស្សជុំវិញខ្លួនតែខ្ញុំធ្វើដើម្បីនេះរបស់ដែលខ្ញុំជឿ បាទ បើខ្ញុំនិយាយទាំងអស់ហ្នឹងគឺខ្ញុំដាច់ បាទ និស័យអញ្ចឹងខ្ញុំត្រូវតែជឿដល់ពេលដែលអ្នកដទៃគេអត់មានមើលឃើញអញ្ចឹងគេឃើញថាយើងគឺជាមនុស្សម្នាក់ដែលល្អ បាទត្រូវបងត្រង់ចំណុចហ្នឹងដែរក៏ខ្ញុំចង់និយាយថាអ្នកខ្លះអត់ជឿអ្នកដែលប្រមាថណាតែមើលទៅនោះផឹកអួប្រមូលបាយពុនវាយកូន ខ្ញុំអត់ ជាដើម ខ្ញុំអត់និយាយទេបងពួកយើងណាដែលឥឡូវពួកយើងដែលឃើញមនុស្សស្រីផ្សេងហើយដែងលួចគិតថាហឹមស្អាតណាទោះប្រពន្ធគេក៏ដោយ យល់ ពួកយើងដែលគិត ឆ្ងាញ់ប្រពន្ធគេអត់ទេអត់ ដោយសារអីចូលប្រពន្ធគេ បាទ ពួកយើងអត់ហ៊ានហ្មងទោះបីតែបើថាណាយើងឃើញថាស្អាតក៏យើងទាញខ្លួនឯងមករកផ្លូវត្រង់វិញដែរ ហឹមបាទ អានេះខ្ញុំចង់និយាយថាពេលខ្លះអឺ ជំនឿគឺជាច្បាប់មួយដែលឃុំឃាំងខ្លួនយើងមិនឲ្យធ្វើខុស ហ្នឹងហើយប៉ុន្តែប្រើឲ្យឲ្យ ឲ្យត្រូវ ត្រូវ បាទត្រូវឥឡូវនេះចូលដល់សាច់រឿងរបស់ខ្ញុំមួយទៀតដែលសាច់រឿងមួយនេះខ្ញុំនឹងចោទសួរព្រោះខ្ញុំអត់មានចម្លើយដូចគ្នា ខ្ញុំមិនមាន ខៃលោបងឯងដឹងយោងតាមក្បួនដែលបងឯងបានរៀនចំណេះដឹងជាច្រើនណា ខ្ញុំនៅប្រើពាក្យដដែលពួកខ្ញុំមិនមែនជាគ្រូទេ មិនមែនជាគ្រូទេគ្រូខាងផ្នែកចិនខ្សែប៉ុន្តែគាត់ចិនខ្សែមានយិនយ៉ាងហី មានយិនយ៉ាង ហ្នឹងហើយអញ្ចឹងឯងក្នុងករណីមួយនេះក៏ខ្ញុំមានចម្ងល់ដែរដែលខ្ញុំស្ដាប់រឿងរបស់គាត់ហើយដំបូងខ្ញុំវិនិច្ឆ័យថាបុគ្គល A តែដល់ស្ដាប់យូរយូរទៅហឹមមិនទៅអញ្ចឹងប្លែកម៉េះថ្មីជ្រើងហ្មងសម្រាប់ខ្ញុំណាសាច់រឿងមួយនេះបានផ្ញើដោយប្អូនស្រីម្នាក់រឿងហេតុនេះបានកើតឡើងនៅក្នុងខែ1ថ្ងៃ29ឆ្នាំ2025 អឺ ដើមឆ្នាំ Happy New Year Happy New Year អឺអង់គ្លេសទៀត ចូលចូលឆ្នាំចូលឆ្នាំនេះចូលឆ្នាំចិនចូលឆ្នាំចិនហើយ អូ ពួកគាត់ក៏អ่ะដើរលេងជុំគ្នាគ្នារបស់គាត់ទាំងអស់មាន6នាក់គាត់ដើរលេងជុំគ្នាអីហើយអីហើយនឹកឃើញតែចេះអេតែមើលកុនហីខ្ញុំមិនដឹងថាសាច់រឿងអីគេហ្នឹងថ្ងៃហ្នឹងណាតែគាត់ថាអេតែមើលកុនហីអាដល់ពេលចឹងហើយមានមិត្តភក្តិរបស់គាត់ម្នាក់ថាអឺសួរអ្នកទី7មើលអ្នកទី7អត់មាននៅក្នុងទី6ហ្នឹងទេណាអានេះខ្ញុំនិយាយប៉ុណ្ណឹងខ្ញុំសាច់រឿងនេះរៀងវល់ណាតស្ដាប់ឲ្យតន់ចឹងក៏ទេទៅសួរមិត្តភក្តិមួយទៀតអឺម៉េចហើយទៅទៅអឺមើលកុនអត់ខាងនោះគេ confirm អឺទៅ មើលកុនអីបងពេលចូលឆ្នាំ អត់ដឹងខ្ញុំអត់ដឹងរឿងអីខ្ញុំអត់ដឹងរឿងអីខ្ញុំអត់ដឹងរឿងអីកន្លែងហ្នឹងខ្ញុំសុំខ្ញុំបិទដល់ពេលអឺខាងទី7មិត្តភក្តិលេខរៀងទី7ហ្នឹងគេ confirm គេឯកភាពថាខ្ញុំទៅមើលមិត្តភក្តិរបស់គាត់សួរថាម៉ាអ្នកតាមម្នាក់អេអឺឮសូរអញ្ចឹងពួកគាត់6នាក់ហ្នឹងក៏ឡើងឡានជិះទៅយកអ្នកទី7ហ្នឹងទៅដល់កន្លែងផ្ទះអ្នកទី7ហ្នឹងគាត់បានឈប់នៅមុខផ្ទះចាំអ្នកទី7ហ្នឹងដើរចេញមកដល់ពេលដើរអ្នកទី7ហ្នឹងដើរចេញមកមានមិត្តភក្តិម្នាក់ដែលខ្ញុំដាក់ឈ្មោះថាពេជ្រ អឺ ស្រីពេជ្រហ្នឹងមិត្តភក្តិរបស់ម្ចាស់សាច់រឿងហ្នឹងណាក៏ស្រែកថាហើយអង្គុយមិនគ្រាន់លើសមនុស្សហើយតោះនេះតោះចឹងទៅម្ចាស់សាច់រឿងទៅចែកចេះស្រែកថាអញ្ចេះហឹមតាមម្នាក់ឯងហ្នឹងរឿងឯងអង្គុយអត់គ្រាន់ដល់ហើយខាងនោះគេថាអូប៉ុណ្ណឹងគេឡើងឡានមកខាងម្ចាស់សាច់រឿងហើយនឹងស្រីពេជ្រហ្នឹងគេ message រកគ្នា គេ message រកគ្នាខាងពេជ្រគេ message ថា ឃើញលើសមនុស្ស អ ឃើញពីរឃើញពីរអញ្ចឹងណាចាប់ប៉ុណ្ណឹងគេបន្តដំណើរពីហ្នឹងអត់ទាន់ទៅដល់រោងកុននៅឡើយទេគេទៅឈប់នៅផ្ទះស្រីពេជ្រដើម្បីឲ្យស្រីពេជ្រហ្នឹងគេផ្លាស់ប្ដូរកៅអៅខ្ញុំអត់ដឹងថាមិនទេខាងស្រីស្រីហ្នឹងណាអញ្ចឹងគេឡើងទៅដល់4នាក់4នាក់3នាក់ទាំងអស់7នាក់3នាក់នៅក្នុងឡាន4នាក់ទៀតគេឡើងទៅលើផ្ទះស្រីពេជ្រឡើងទៅលើផ្ទះស្រីពេជ្រ3នាក់នេះខ្ញុំ spoil សិនណា ហឹម 4នាក់គេឡើងទៅដល់គេសួរគ្នាថាឃើញអីគេគេថាស្រីពេជ្រថាឃើញមនុស្សស្រីម្នាក់កពស់កពស់អាយុប្រហែលជាមួយនឹងអ្នកទី7ដែលដើរមកស្លៀកអាវប្រហាក់ប្រហែលគ្នាខាងអ្នកទី7គេស្លៀកសពុតខ្លីមកហើយគាត់ហ្នឹងក៏ស្លៀកសពុតខ្លីអាមនុស្សហ្នឹងក៏អឺអ្នកម្នាក់ទៀតលើសហ្នឹង ក៏ស្លៀកសពុតខ្លីដើរមកដែរដល់ពេលដើរមកដល់ពេលដែលស្រីពេជ្រអាអ្នកទី7ហ្នឹងគេដើរមកខាងនោះគេរត់មករេមកមុខឡានហ្នឹងមុនហ្មងដល់បើកទ្វារមកបាត់បាត់ឃើញតែអ្នកទី7ហ្នឹងឡើងលើឡានគេផ្លាស់ប្ដូរកៅអៅហើយគេក៏ចុះមកឡានវិញនៅពេលដែលគេចុះមកឡាននេះនៅពេលដែលគេចុះមកឡាននេះម្ចាស់សាច់រឿងគេដូរកៅអីទៅអង្គុយជាប់ជាមួយនឹង អ្នកទី7គេក្លាហានណាគាត់ក្លាហានគាត់ទៅដូរទៅជាប់នឹងគាត់អាងថាគាត់មានខ្សែចង្កេះខ្សែដៃអញ្ចឹងណាជីពាក់បានពាក់កណ្ដាលផ្លូវតម្រង់ទៅរោងកុនគាត់ក៏ស្រែកទៅចេះអត់ទទួលទេណាចំណែកលើសអត់យកទេមកពីណាទៅកន្លែងនឹងវិញពួកខ្ញុំអត់ទទួលទេគេស្រែកមួយម៉ាត់ប៉ុណ្ណឹងអញ្ចឹងចាំចាំពាក្យពេចន៍នឹងទាំងអស់ណា ស្រែកមួយម៉ាត់ប៉ុណ្ណឹងគេក៏ទៅរោងកុនទៅដល់រោងកុនមិត្តភ័ក្តិរបស់គាត់មានម្នាក់មានអាការៈចម្លែកមែនទែនខុសគេហ្មងយើងដាក់ឈ្មោះថាជូប្រើឈ្មោះជូចុះហ្នឹងជាឈ្មោះដែលគាត់ដាក់ឲ្យណាចឹងម្ចាស់សាច់រឿងដែលស្ដាប់ហើយដឹងថារឿងរបស់ខ្លួនឯងហើយជូហ្នឹងមានមិត្តភ័ក្តិម្នាក់គេលើកថាអញ្ចេះអឺលើសលើសសម្បត្តិមួយណាជូហ្នឹងលឺសើថាហាក់ខ្វះមួយហ៎តោះនេះបងលឺវិជ្ជាគេទៅទិញផាប់កនគេទៅទិញអាពូឌីងកូកាអញ្ចឹងណែគ្រប់ហើយលឺតែខ្វះមួយចង់និយាយថាលឺវិជ្ជាអារបស់ណាដែលប្រគ្រប់មនុស្សគឺវិជ្ជាទាំងអស់ ហ្នឹងហើយ គេដើរចូលទៅមើលរោងកុនចូលដើរមើលរោងកុនហើយអូគេចេញមកវិញឡើងឡានតលាក់អ្នកទី7នឹងមុនគេដាក់ចូលផ្ទះហើយគេតម្រង់ឡានហ្នឹងមកផ្ទះម្ចាស់សាច់រឿង ណែ មកញ៉ាំអីជុំគ្នាក្មេងៗស្រីស្រីអីចឹងណាមិត្តភក្តិរបស់គេរៀនចប់អីចឹងទៅតែគេទុកឲ្យជូនៅក្រៅផ្ទះម្ចាស់សាច់រឿងប្រាប់ទៅចេះជូកុំអាចចូលអង្គុយចាំនឹងសិនហើយប្រហែលជាឪពុកម្ដាយរបស់ខាងម្ចាស់សាច់រឿងហ្នឹងគាត់អ្នកជឿដែរមើលទៅចឹងណាគាត់ម្ចាស់សាច់រឿងបានចូលទៅប្រាប់ប៉ាអញ្ចឹងបច្ចេកក អឺអឺ ចឹង ចេងក៏ចេង ហ្នឹងហើយព្រោះកន្លែងនេះខ្ញុំអត់បានបញ្ជាក់ទេថាជូគាត់ឆ្នាំឆុង អឆុងឆ្នាំ ឆុងឆ្នាំនៅពេលដែលឪពុកហ្នឹងគេដើរចេញមកជូអង្គុយចាំនៅកន្លែងបង់នៅមុខប្រហែលជាប្រភេទផ្ទះវិឡាចឹងមានបង់នៅមុខផ្ទះអញ្ចឹងណាចឹងឪពុកចេញមកក៏ប្រជែងអង្គអញ្ចឹងពួកគាត់ក៏ចូលមកផ្ទះញ៉ាំអីអត់ហ៊ាននិយាយអីច្រើនទេអត់ហ៊ាននិយាយអីច្រើនទេរហូតដល់បែកជើងគ្នាទាំងអស់គ្នាទៅផ្ទះរៀងខ្លួនបង្កើត group chat មួយ ដែលអត់មាន អត់មានអ្នកទី7 ហ្នឹងហើយ អត់មានអ្នកទី7 អាហ្នឹង និយាយដើរគេដកម្ចាស់ចេញហ្នឹងហើយ សបោណាក្រុមហ្នឹង ដល់ពេលដែលប្រកាសអញ្ចឹងอะជូគេលូកមាត់ចូលហ្មងពេជ្រគេទៅសេថាអឺមុននឹងមានអាគេឃើញខ្លះព្រោះដោយសារតែអឺឯងឃើញមនុស្សស្អីម្នាក់ក្មេងស្រីម្នាក់តាមអ្នកទី7នឹងឡើងមកតែដល់ហើយទៅបាត់ឃើញតែឯងមែនជូគេលូកមាត់ហ្មងជូជាអ្នកឃើញហេតុការណ៍ទាំងអស់ អឺ ពេជ្របានឃើញត្រឹមតែឡើងឡាននេះតែជូឃើញទាំងអស់នេះជាអ្វីដែលជូឃើញជូថាម្នាក់ហ្នឹងរត់ឡើងរេមកកន្លែងមុខឡានហ្នឹងហើយមកអង្គុយវិជាជូឃើញអញ្ចឹងគាត់ខិតគាត់ខិតឲ្យអង្គុយដល់អង្គុយអញ្ចឹងដល់អង្គុយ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 ដល់ផ្ទះអឺស្រីពេជ្រនោះម្នាក់ស្រីហ្នឹងចុះមុនគេ អឺ ម្នាក់ស្រីចេះមុនគេឲ្យគេចុះពីឡានអញ្ចឹងនៅខាងនៅក្នុងឡានហ្នឹងនៅសល់តែ3នាក់ឯងថែមម្នាក់ទៀត4នាក់ អឺ តោះនេះនៅពេលដែលនៅ4នាក់អញ្ចឹងឃើញម្នាក់ហ្នឹងទៅអង្គុយគៀកអ្នកទី7ហើយអើតមើលគេចុចទូរស័ព្ទម្នាក់ម្នាក់ឆ្កងមើលទូរស័ព្ទជូឃើញអញ្ចឹងគិតថាមនុស្សហើយក៏ងាកមើលអារបៀបងាកមើលណាណាគេបងប្អូនមែនសាច់ញាតិមែន ដល់ពេលងាកមើលម្នាក់ក្មេងស្រីហ្នឹងងាកមកជូហើយញឹមញឹមដាក់ជូឃើញអញ្ចឹងជូក៏ខិតមកគៀនជាងខ្លួនឯងខិតមកគៀនប្អួយហើយចុចទូរស័ព្ទតតែអត់ចង់ប្រស័យព្រោះជូគាត់មិនមែនជាមនុស្សម្នាក់ដែលចូលចិត្តប្រស្រ័យជាមួយអ្នកក្រៅរង្វង់របស់គាត់ទេគាត់ចង់និយាយតែជាមួយអ្នកមិត្តភក្តិឯងអ្នកថ្លែងមុខអីគាត់អត់ចូលចិត្តទេអញ្ចឹងគាត់ឃើញអញ្ចឹងគាត់ខិតទៅយ៉ាងដើម្បីចុចទូរស័ព្ទនៅពេលដែលមនុស្សទាំងអស់ឡើងឡានវិញនេះទាំងម្ចាស់សាច់រឿងអីនេះពេលហ្នឹងឯងទើបគាត់ដឹងថាក្មេងស្រីហ្នឹងគឺជាខ្មោច ហឹម ព្រោះក្មេងស្រីហ្នឹងទៅអង្គុយប្រឡោះជើងរបស់អ្នកទី7ហ្នឹងឆ្កោកឲ្យអោនអោនជើងឲ្យមើលមុខគាត់ ពេលហ្នឹងឯងទៅគាត់ដឹងថាខ្មោចបញ្ជាក់ផងថាជូគាត់អាសាឃើញគាត់ឃើញទៅជារឿងធម្មតាដូចបងឯងហ្នឹង ឃើញច្រើនពេកទៅជារឿងធម្មតានៅពេលដែលម្ចាស់សាច់រឿងនេះគាត់ក៏សួរថាចុះពេលដែលឯងនិយាយថាអឺអឺស្អីគេអឺអត់ទទួលមនុស្សលើសទេ អឺ ចាញ់ទៅអីហ្នឹងណាគេធ្វើមិនខ្មិចគេអង្គុយហ្នឹងហើយធ្វើមុខសែតគេធ្វើមុខសពតសពូនហើយមើលទៅម្ចាស់សាច់រឿងចង់យំបន្តិចពេបន្តិចអីបន្តិចតែអត់ចាញ់ផងនៅពេលដែលដើរទៅរោងកុននេះជូឃើញម្នាក់ហ្នឹងដើរតាមរហូតដើរគៀកហ្មងដើរតាមរហូតណារហូតដល់រោងកុនចូលដល់ហលកុនណាម្នាក់ហ្នឹងចូលអត់បាន ហឹម អ្នកហ្នឹងឈរនៅមុខហ្នឹងហើយជូគាត់ដើរទៅហួសអញ្ចឹងទៅគាត់ក៏លេចមើលក្រោយគាត់ក៏លេចមើលក្រោយឃើញម្នាក់ហ្នឹងចង់យំបន្តិចចង់អីបន្តិចហើយគវីក្បាលរហូតអារបៀបមិនគាត់ហៅគេទៅដែរណាជូគាត់ខ្វល់ដែរជីចប់ពីមើលកុនឡើងឡានវិញម្នាក់ហ្នឹងហត់ទៅអង្គុយក្រោមជើងអ្នកទី7ហ្នឹងដដែលអញ្ចឹងសាច់រឿងហ្នឹងខ្ញុំមិនប្រាប់ថាគេទម្លាក់អ្នកទី7មុនគេ អឺយល់ហើយ ដល់សំណួរឡើយបងប៉ុន្តែធម្មតាមិត្តភក្តិយើងចោះយើងមិនត្រូវមើលមិត្តភក្តិយើងចូលផ្ទះត្រូវអត់ចឹងអ្នកទាំងអស់គ្នាមិនអើតមើលមិត្តភក្តិចូលផ្ទះ អឺ ក្មេងស្រីនឹងអើតមើលពួកម៉ាក់អ្នកទី7នឹងចូលផ្ទះដែរអត់ទៅតាមផងអត់ទៅតាមផងហើយបាយបាយដាក់អ្នកទី7ហ្នឹង ហឹម ហើយឡើងឡានបន្តតាណាទៅម្ចាស់ខ្សែផ្ទះម្ចាស់ខ្សែរឿងហ្នឹងនៅកន្លែងបងខ្ញុំមិនប្រាប់ថាម្ចាស់សាច់រឿងឲ្យអាជូអង្គុយនៅបងខាងក្រៅ អឺ ដើម្បីបជាកត្រូវទេនៅពេលដែលជូគាត់អង្គុយនៅបងខាងក្រៅហ្នឹងជូប្រាប់ទៅចេះក្មេងស្រីបងអង្គុយជាប់គាត់ហើយគាត់អត់ខ្វល់គាត់អោនចុចទូរស័ព្ទគាត់អោនចុចទូរស័ព្ទក្មេងស្រីហ្នឹងអើតមើលទូរស័ព្ទគាត់ដូចអើតមើលទូរស័ព្ទអ្នកទី7ហ្មងចង់ដឹងឯងមើលអីគេខ្លះអីគេខ្លះឬអញ្ចឹងណាជូគាត់ធ្វើអត់ខ្វល់រហូតដល់ម្ចាស់សាច់រឿងសួរថាចុះពេលដែលយកអង្គទៅគេទៅអត់នៅពេលដែលគ្រាន់ឪពុករបស់គាត់កាត់អង្គចេញពីផ្ទះក្មេងស្រីនោះសឹបទៅក្រៅលបង អឺ ទៅដល់កែងកែងផ្លូវមួយនៅនៅក្នុងបរិយហ្នឹង អឺ អញ្ចឹងគេគាត់បជាអីចឹងហើយទឹកមុខរបស់ក្មេងស្រីហ្នឹងគឺយំអង្គុយអោបជើងយំអង្គុយអោបជើងរហូតដល់ថាចប់ប៉ុណ្ណឹងហើយក៏ចប់សាច់រឿងធ្វើប៉ុណ្ណឹងប៉ុន្តែអ្វីដែលសំខាន់ជូថាថ្ងៃដែលគាត់មានថ្ងៃមួយម្ចាស់សាច់រឿងប្រាប់តណាថាតពីហ្នឹងម្លងបានមួយថ្ងៃពីរថ្ងៃគាត់ក៏គិតថាអឺជូប្រហែលជាឆ្នាំដាក់អញ្ចឹងហើយគាត់មានយន់មានអីចឹងហុចឲ្យជូហ្នឹងជូក៏ដាក់ក្រោយទូរស័ព្ទពេលដែលចេញពីរៀនស្រាប់តែមានក្មេងស្រីម្នាក់មិនដឹងថាជាខ្មោចស្រីហ្នឹងឬមិនទេតែគ្មានក្មេងស្រីម្នាក់មកឈរទល់មុខគាត់គៀកមែនតើគៀកជូណាហើយប្រាប់ទៅចេះឯងចូលចិត្តហែងដល់ហើយឯងចូលចិត្តហែងដល់ហើយហែងស្អាតណាឯងដូចមាននិស័យនេះឯងមានរបស់អីមួយហ៎យកហ៎ អឺ វាអញ្ចឹងណាជូពីក្បាលអត់ឆ្លើយអីទាំងអស់គឺគួយក្បាលហឹមចឹងបើអត់យកទេអឺថ្ងៃក្រោយចាំហៅទៅទៀតថ្ងៃស្អែកឡើងមិនក្មេងស្រីនឹងមកទៀតក្មេងស្រីនឹងមកទៀតប្រាប់ទៅជូថាអញ្ចេះតែដងនេះមិនមែនឈរគៀកណាឈររៀងឆ្ងាយឈររៀងឆ្ងាយប្រាប់ជូថាអញ្ចេះហឹមឯងចង់នាំហែងទៅលេងនៅសួននោះស្អាតណាស់ណាការច្រើនមានមេអំបៅច្រើនមែនទែន ឯងចង់នាំហែងទៅ តែដកអារបស់ដែលឯងមានហ្នឹងទៅរបស់ហ្នឹងអត់ល្អទេតដកទៅបានឯងនាំហែងទៅបានជូអត់ខ្វល់ហើយនៅវីក្បាលតែសន្តានដែលព្រលឹងមួយហ្នឹងដែលដែលបង្ហាញខ្លួនគឺមិនដូចទាល់តែសោះទៅជាមួយនឹងក្មេងស្រីម្នាក់ដែលពួកគាត់ទាំងពេជ្រ ទាំងជូបានឃើញតាំងពីដំបូងអញ្ចឹងសាច់រឿងនេះខ្ញុំទទួលបានព័ត៌មានប៉ុណ្ណឹងប៉ុន្តែសំណួរចម្លែកសម្រាប់ខ្ញុំហេតុអ្វីបានជាអមនុស្សអាចផ្លាស់ប្ដូរអ្នកតាមបាន ចេះ ចម្លែកមែនតើណាបងខ្ញុំធ្លាប់តែ មួយ ថាបើតាមម្នាក់គឺម្នាក់ឯង មួយគេហៅថាតាមមួយគេហៅថាមាននិស្ស័យឥឡូវឧទាហរណ៍តាមខ្ញុំម្នាក់ហ្នឹងឲ្យអមនុស្សមួយតាមមកឯងមកមានថាទៅណាក៏ទៅតាមដែរ បាទ បែរចង់កន្លែងហ្នឹងមុំមុំអីចូលចូលរួចដែរធំហងកុននេះក៏ចូលរួចដែរមួយទៀតគេហៅថាមាននិស្ស័យមាននិស្ស័យដូចជូដែរបើឧទាហរណ៍ហ្នឹងជូគាត់មាននិស្ស័យមើលឃើញវាមិនខុសពីខ្ញុំទេហេតុអីបើខ្ញុំតែងតែឃើញហេតុអីក៏ខ្ញុំវាលែងខ្លាចដោយសារតែយើងស៊ាំប៉ុន្តែកន្លែងខ្លះយើងវាមិនលើសពីការរំពឹងទុកយើងក៏វាភ្ញាក់ផ្អើលដែរហើយចេះស្អែកដូចអ្នកលោកតាមិញហ្នឹងមិននាងប្រាក់ប៉ើទៅគេអឺមួយទៀតគេហៅថានិស្ស័យដោយសារអីហេតុអីទៅដើរលេងទៅជាខ្ញុំឃើញរហូត បាទ ដោយសារតែខ្ញុំពួកម៉ាក់មួយគាត់ហើយអញ្ចឹងពួកគាត់រកតែមនុស្សដែលគាត់ស្គាល់ទេបើបានយើងឃើញយើងប្រស្រ័យតាក់តងទៀតយើងដាក់បាយគាត់សែនទៀតគឺគាត់តាមយើងហ្មងដោយសារអីគាត់រកបានមនុស្សម្នាក់ដែលគាត់អាចជជែកគ្នាបាន ហឹម អញ្ចឹងឧទាហរណ៍ថាម្នាក់មួយទី7ហ្នឹងនិស័យគាត់អាចថាជួបថាឃើញតែមាននិស័យមួយអាចថាឃើញតិចតិចឬមួយក៏គេធ្វើប៉ុនគេអីអីចឹងដល់ពេលជួមកផ្លាប់ជួនិស័យជាងមិនមករកជួ តំណងជាង ហ្នឹងហើយឥឡូវដូចខ្ញុំចាក់ស្រ័យចឹងអត់ខ្វះទេខ្ញុំទៅផ្ទះគេភ្នងឬមួយក៏ជនជាតិអារូបហ្នឹងជាជនជាតិមកដល់មកតាមខ្ញុំគ្មានទេគេថានៅជាមួយខ្ញុំស្រួលជាង យ៉ាងហោចណាស់ក៏និយាយគ្នាបាន ហ្នឹងហើយហើយទៅខ្ញុំថាអត់ទេអត់មាននិយាយជាមួយទេសូត្រពី3ម៉ាត់ឃើញខ្ញុំថែខ្ញុំប៉ុន្តែអត់មានប្រស័យអីបានដូចតាមចិត្តទេអញ្ចឹងខ្ញុំអាចនិយាយបានថាតាមនិងនិស័យគឺខុសគ្នា បាទ ហ្នឹងហើយ OK អញ្ចឹង តែ សម្រាប់ នេះអត់ទាន់ដឹងថាត្រូវអត់ទេណា បាទអញ្ចឹងសម្រាប់ម្ចាស់សាច់រឿងអឺដែលចោតសួរសំណួរហើយខ្ញុំបានប្រាប់ថាខ្ញុំនឹងព្យាយាមយកមកសួរបងបងឲ្យនេះជាជា episode ដែលខ្ញុំបានចម្លើយហើយមិនថាត្រូវមិនថាក្រោះបើសិនជាមានប្រិយមិត្តដែលគាត់ចេះខាងផ្លូវហ្នឹងយល់ដឹងច្រើនក៏អាចបកស្រាយបានដែរប៉ុន្តែការដែលខ្ញុំសន្មត់ហ្នឹងព្រោះខ្ញុំមិនមែនអ្នកចេះទេខ្ញុំមិនមែន master ក៏ខ្ញុំសន្មត់ប្រហែលនឹងឯងដែរធម្មតាដែលខ្ញុំបាននិយាយមកពី episode មុនមុនមកខ្ញុំប្រាប់ថាពេលខ្លះនៅពេលដែលអរូបជួបមនុស្សដែលអាចប្រស្រ័យជាមួយបានណាគ្នាអខ្លាំងណាស់អញ្ចឹងទិសព្រួញវាអាចផ្លាស់ប្ដូរប៉ុន្តែវាខ្ញុំនៅតែមានចម្លែកចេះធម្មតាឧបមាថាបើសិនជាបុគ្គល A ហ្នឹងគាត់បានបុគ្គលកហ្នឹងគាត់បានធ្វើដំណើរទៅប៉ះពាននៅកន្លែងគេនៅកន្លែងណាមួយឧបមាថាបត់ដៃបត់ជើងនៅកន្លែងគេដោយមិនបានសុំអញ្ចឹងអាគេមកតាមអញ្ចឹងទៅគេថាប្រមាថជួសដាក់គេអញ្ចឹងទៅគេមកតាមតាមឲ្យទូមានអ្នកឃើញក៏ដោយក៏ខ្ញុំអត់ដែលឮប្រវត្តិថាមានអ្នកឃើញ ដូរ ផ្លាស់ប្ដូរ អត់ទេអត់ទេអាហ្នឹងអត់ដូរទេអញ្ចឹងមានន័យថាអ្នកដែលគាត់ឃើញហ្នឹងគាត់អាចនឹងប្រាប់ម្នាក់ហ្នឹងថាហែងខុសកន្លែងជូនូ ហឹម ពួកគេប្រាប់គាត់ តែដល់ពេលនេះមានអារម្មណ៍ថាដូច ផ្លាស់ប្ដូរ បាទ អានេះដូចតែថាខ្មោចអានេះបើស្ដាប់មកដូចខ្មោចខ្ជីជូតណា យល់ ហ្នឹងហើយមើលមកណារកតែពួកម៉ាក់ណាមើល ហ្នឹងហើយ ឃើញខ្ញុំខ្ញុំទៅតាមអ្នកហ្នឹង ហឹមវាអាច អញ្ចឹងកន្លែងនេះបើសិនជាខ្ញុំផ្ដាំទៅជួលដែលដែលគាត់អាសាឃើញខ្ញុំគិតថាអ្នកដែលគាត់អាសាឃើញអាចនឹងធុញណាពេលខ្លះពង stress ការងារមកឃើញអីមួម៉ៅណា ធុញ ពេលខ្លះពងឆ្លោះគ្នាមួយពួកម៉ាក់មួយប្រពន្ធអីមកឃើញយើងឃើញអាពេលនោះយើងមួម៉ៅណា បាទ ពងឆ្លោះគ្នាមិនមកឃើញឃើញទៀតរវល់ចង្អប់ហើយខ្ញុំមានវិធីខ្ញុំធ្លាប់បើហែជាបងឯងធ្លាប់ចាប់អារម្មណ៍ខ្ញុំឲ្យទៀនបងឯងការទៅអង្គរវត្តអញ្ចឹងខ្ញុំឲ្យបងឯងទៅរកមើលអានេះខ្ញុំអត់ទលាយថាខ្ញុំអត់និយាយថាវាគឺជា ស័ក្តិសិទ្ធិទេ របស់សកលដែលមនុស្សគ្រប់គ្នាត្រូវធ្វើតែវាជាអ្វីដែលខ្ញុំជាមនុស្សដែលធ្លាប់ឃើញហើយខ្ញុំធ្វើចឹងទៅវាជួយខ្ញុំបានច្រើន បាទ ហ្នឹងហើយចឹងពេលបងឯងទៅឡែងមានស័ក្តិសិទ្ធិដែលបងឯងគោរពអញ្ចឹងខ្ញុំជឿថាបងឯងប្រកាសជាមានទេព្រោះបងឯងមានដល់ពាក់រ៉ាវ៉ាន់ពាក់ខ្សែចកេះចេះប្រកាសជាមានហើយអញ្ចឹងខ្ញុំសូមមកទៅឡែងស័ក្តិសិទ្ធិកន្លែងណាមួយដែលបងឯងគោរពជាងគេបងឯងយកទៀនក្មួនយើង3ដើមពេលដែលបងឯងឲ្យធូបថ្វាយឲ្យអស់ទៀនហ្នឹងបងឯង100ពេលឲ្យធូបអីហ្នឹងពេលថ្វាយឲ្យអស់ត្រឡប់មកវិញបងឯងដុតទៀនហ្នឹងហើយដុតជាមួយនឹងទៀនដែលគេកំពុងតែដុតស្រាប់មានថាកុំកែតែកែ ចម្លង ចម្លងពីទៀនដែលគេមានស្រាប់ឬមួយក៏ទៀនរបស់អាស្រមហ្នឹងគេមានហ្មងយើងយើងទៅព្រោះអាស្រមគេដាក់ទៀនភាសាណាយើងទៅចម្លងពីហ្នឹងមកហើយយើងដាក់បំណំហើយយើងប្រាប់ថាយើងគឺជាមនុស្សម្នាក់ដែលមានឧបនិស្ស័យជាមួយនឹងរឿងទាំងអស់ហ្នឹងខ្ញុំកណាគឺអត់សប្បាយចិត្តមកដល់មកកាលអញ្ចឹងខ្ញុំសូមសិទ្ធទីទៀនហ្នឹងធ្វើជាទៀនមួយដែលអាចផ្សាយបុណ្យបានអញ្ចឹងនៅពេលដែលខ្ញុំកណាអត់ចង់ឃើញខ្ញុំកណាអត់សប្បាយចិត្តខ្ញុំកណានឹងប្រើប្រាស់ទៀននេះដុតអញ្ចឹងនៅពេលដែលបងឯងយកទៀនហ្នឹងនិយាយឲ្យអស់បងឯងបលុតបលុតដោយភ្លុំឬមួយក៏បលុតដោយអាលាស់ ឬមួយក៏បងឯងអាចយកស្លឹកម្លូមកគ្របក៏បានដែរឬមួយក៏មានស្លឹកផ្កាឈូកមកគ្របឲ្យលុតហើយបងយកទៅផ្ទះទៅអញ្ចឹងទុកឲ្យស្រួលបួអញ្ចឹងពេលដែលបងឯង stress ខ្លាំងហើយបងឯងឃើញច្រើនហួសហេតុធ្វើឲ្យបងឯងចង់ស្មុកស្មាញទៅជាធុញជាមួយនឹងរឿងអស់ហ្នឹងបើឲ្យទៀនហ្នឹងនៅក្នុងបន្ទប់គេងឬមួយក៏នៅកន្លែងអាសនៈបបងដែលមានរហូតដល់ទៀនហ្នឹងឆេះអស់អញ្ចឹងរបស់ទាំងអស់មិត្តភ័ក្តិដែលបងឯងឃើញពលីទៀនហ្នឹងគេនឹងថយបងឯងរាប់រយ ជំហាន ជំហានប៉ុន្តែនឹងដើរមកវិញហើយចាំធ្វើចឹងបន្តទៀត អឺថ្មី ខ្ញុំមិននិយាយថានេះជាក្បួនទេណាប៉ុន្តែអានេះគឺជាអ្វីវិធីសាស្ត្រដែលខ្ញុំ ប្រើទៅបាន ប្រើទៅបានផលខ្លួនឯងអញ្ចឹងខ្ញុំឲ្យបងសាកដែរទៅ នេះគឺជាសាច់រឿងដែលប្រិយមិត្តចែកម្លែកទាំង3សាច់រឿងសាច់រឿងនៅក្នុងថ្ងៃនេះវាមានប្រហាក់ប្រហែលជាសំណួរច្រើនមានកន្លែងខ្លះក៏បងប្អូនធ្លាប់ជួបកន្លែងខ្លះដែលបងប្អូនមិនធ្លាប់ជួបអឺតែសាច់រឿងបងបងបង2គឺឆ្ងាញ់មែនតើខ្ញុំរងចាំសាច់រឿងទី3របស់គាត់ រឿងទី3រឿងទី3ខ្ញុំនិយាយមិនដឹងថាឆ្ងាញ់មិនឆ្ងាញ់ទេណាព្រោះរឿងហ្នឹងខ្ញុំវាដឹងមកវាកមុតកមុតដែរ ជួបខ្លួនឯងឬក៏ដឹង មិនមែនជាភ្ញៀវ បាទ ប៉ុន្តែដូចពួកម៉ាក់យល់แล้วណារឿងនេះស្តៀងមកឯងចឹងដែរដែលខ្ញុំប្រាប់បងឯងថាដូរទៅរឿងភ្លាមភ្លាមហ្នឹងណា បាទ គាត់ហ្នឹងពីមុនគាត់ធ្លាប់មានស្នេហាក្រោយមកគាត់ក៏បែកបាក់បែកបាក់ហ្នឹងគាត់គិតថាមានគេចំណែនគាត់មានគេឈ្នានេះគាត់អញ្ចឹងទៅបានគេធ្វើមុនជាងងឹតបែកបាក់អីចឹងទៅ យល់ ចឹងពួកខ្ញុំថាអើយនៅមិនចោះសម្រងគ្នាទោះប្រើមុនមិនក៏ដោយក៏មិនមែនជាស្នេហាពិតដែរបើមិនតាន់ការទេមិនតាន់អាចប្រើវិធីនឹងអីត្រូវគ្នាក៏ត្រូវមិនត្រូវគ្នាចាំគូមកមកពួកយើងយកនិយាយអញ្ចឹងទៅខ្ញុំហៅគាត់នឹងថាដាក់ឈ្មោះថាម៉េច កអញ្ចឹងទៅ កឯងដាក់ឈ្មោះថាដាអាដាហ្នឹងគឺគាត់ស្រីហ៎បន្ទាប់មកខ្ញុំចាប់ផ្ដើមបែកគ្នាមួយរយៈដោយសារពួកគាត់ហ្នឹងគឺដូចមិត្តភក្តិដែលយើងរៀនហើយបញ្ចប់ការសិក្សាអញ្ចឹងយើងអត់បាននៅជុំគ្នាទេអញ្ចឹងខ្ញុំតែងតែឃើញគាត់ផុស Facebook ថាគាត់ sad គាត់អត់សប្បាយចិត្តគាត់អីចេះចេះចេះមួយពីរមានរូបមួយប៉ុស្តិ៍នោះដែលខ្ញុំមើលហើយខ្ញុំចាប់ផ្ដើមទទួលអារម្មណ៍ថាគាត់មានអ្នកតាមហើយខ្ញុំក៏chat ទៅគាត់ខ្ញុំថាដាអញអត់ដឹងថាអញប្រកែកដល់កម្រិតនឹងអត់ទេប៉ុន្តែអញឃើញរូបឯងផុសម្សិលមិញហ្នឹងអញមានអារម្មណ៍ថាឯងដូចមានគេតាម ហ៎ឯងឃើញហ៎ឯងជាមនុស្សទី2ណាដែលឯងនិយាយថាអញមានគេតាមអញអាទី1ណាគេអញខ្លួនឯងគាត់ថាអញខ្លួនឯងណាថៃឯងមើលអញទៅញ៉ាំអីនៅហាងស៊ុបមួយអញទៅម្នាក់ឯងគេរៀបចានអញមកគូទៀតហើយអញថាអើយបងអត់ទេខ្ញុំមកអីអ្នកសវីនោះគាត់និយាយថាអូចេញខ្ញុំស្ដាប់បងច្រឡំហើយគាត់ក៏អត់សង្ស័យមកហឹកក្រោយក្រោយមកគឺគាត់តែងតែជួបហេតុការណ៍អញ្ចឹងគាត់ទិញសបុតឡានទៅសៀមរាបគេកាត់លុយឲ្យគាត់ពើងអត់ថា24ខ្ញុំមិនដឹងថាតម្លៃប៉ុន្មានគាត់គាត់ប្រាប់អញ្ចឹងថាបងអស់មកសរុបអស់24ដុល្លារហ៎ថ្លៃមែនបងខែខ្ញុំឃើញអស់តែ10វាជាងតាខែបាយមក2នាក់ឯងហើយគេ print សបុតឲ្យ2ទៀតហើយគាត់ថាអត់ទេខ្ញុំម្នាក់គាត់ទិញសបុតឡានទៅសៀមរាបគេកាត់លុយឲ្យគាត់ពើងអត់ថា24ខ្ញុំមិនដឹងថាតម្លៃប៉ុន្មានគាត់គាត់ប្រាប់អញ្ចឹងថាបងអស់មកសរុបអស់24ដុល្លារហ៎ថ្លៃមែនបងខែខ្ញុំឃើញអស់តែ10វាជាងតាខែបាយមក2នាក់ឯងហើយគេ print សបុតឲ្យ2ទៀតហើយគាត់ថាអត់ទេខ្ញុំម្នាក់ឯងតែបងខ្ញុំមានណាបងឯងច្រឡំពូណាអីផ្សេងទេអត់ទេបងឯងឈរ2នាក់ឈរឈរចឹងឲ្យគៀកស្មាបងឯងទៀតមុខកន្លែងបងឯងទិញសបុតហ្នឹងហ៎ឥឡូវបងឯងមើលមើលគាត់ដល់ណាអឺខ្ញុំអត់ដឹងដែរអត់អីទេបង cancel ក៏ cancel ចុះអត់អីទេគាត់ថាមិនចឹងតតែគាត់ទៅខេតហ្នឹងទៅដល់ខេតសៀមរាបលេងគាត់ចូលគេងតែគាត់ចុះមកមុជទឹកគេមិនយកកសែងឲ្យគាត់យកឲ្យពីរ ហើយគាត់គាត់ចាប់ផ្ដើមព្រោះរឿងហ្នឹងកើតនោះគឺស្ទូនស្ទូនទេប្រហែលជាក្នុង2អាទិត្យទេហើយបានខ្ញុំឃើញរូបហ្នឹងបានខ្ញុំ chat ទៅគាត់ហើយខ្ញុំថាតែធ្វើអីគេអត់មានអត់មានធ្វើអីទេអង្គុយចាប់ដើមដឹងថាវាអត់សប្បាយចិត្តអត់អីចឹងទៅបួគ្នាចេញបួគ្នាចេញចោះចេញទៅហូបអីហូបអីអីយំ យំនឹកណាអញនឹកវាណាអញចង់បានវាណាអញអញនឹកសង្សារអញណាអញនឹកមួយនឹងណានឹកខ្លាំងណាអញព្រោះអត់បានទេបាញ់ថាអឺអញវាកំដរវាសែតអញពួកយើងចង់បាត់សែតហើយវាទៅមិនសែតហ្នឹងយើងនិយាយលេងចឹងទៀតដល់ហើយក៏ដាច់តំណតំណងមួយរយៈទៅជាម្ដាយបដាហ្នឹងហៅខ្ញុំទៅផ្ទះថាអូយមួយអើយមើលមិត្តភក្តិផងដូចចង់ត្រង់បានប្តីដល់ហើយតែអីបន្តិចយំបោកខ្លួនផងបានប្តីហើយអ៊ំថាមិនឲ្យទេមិនឲ្យទេយេយំយំខ្ញុំថាឥឡូវហៅដាចុះមកអ៊ំគាត់ហៅដាដាអើយចុះមកអីចឹងទៅចុះចុះមកកោសក់អស់លីងហ្នឹងហើយកោសក់អស់លីងដាក់ដាឈឺអ៊ំអត់ទេវាថាវាចង់កោវាកោចាំប្រុសវាមកបានវាដុសសក់វិញអញ្ចឹងទេវាអត់ទុកសក់អីវាគំរាមខ្ញុំអញ្ចឹងដល់អង្គុយអង្គុយអង្គុយស្អីគេយំគេលើកជើងដាក់លើអាសាឡុងគេឲ្យអោបទៅគេចង់បានចង់បានណាចង់បានណាមិនមិនព្រមលួងវាអញចង់បានប្តីណាអញចង់បានប្តីណាដល់ពេលឲ្យខ្ញុំថាអេឯងចង់បានប្តីអីមឹងមឹងអញរកឲ្យស្គាល់ទៅពួកម៉ាយបើគោបេហែងឯងគុំចេះនិយាយឯងនៅស្ងៀមអញដឹងអញដឹងអញស្រឡាញ់អាណាអញយកអាណាមកតបមកខ្ញុំថាអានេះដូចសតិខ្ញុំប្រាប់ថាអ៊ំមានទៅពេទ្យអីអត់ទេខូចចិត្តស្នេហាអត់ទេយកទៅគ្រូគ្រូថាមានគេតាមខ្ញុំក៏ឃើញថាមានគេតាមដែរខ្ញុំថានាងអើយបើនាងចេញបានតែចេញទៅអញអត់ចេញនិយាយចឹង អូ អញអត់ចេញអញត្រូវតែយកអាមួយនឹងឲ្យបានហើយយំទៀតណាយំមកសក់កឈឺយំគឺថាអាបើគាត់គាត់និយាយថាពេលមុនមានសក់យំម្ដងគឺបោចសក់ខ្លួនឯងកឈុះជុះសក់ខ្លួនឯងដល់ពងពងអញ្ចឹងដល់ខ្ញុំថាអត់អីឥឡូវនេះទៅមានអាសនៈព្រះអីធ្វើកិច្ចអីសែនព្រេងបន្តបន្ទាប់អីចឹងទៅចាំស្ងប់តិចចាំល្អខ្ញុំថាមិនមិនទៅឲ្យលោកសូត្រងួចសូត្រទឹកបោកអមអីចឹងទៅគាត់ទៅទាំងអស់គ្នាខ្ញុំក៏ជូនទៅ1 2 3 4គាត់អង្គុយទី4បោកហ៊ូហ៊ូហ៊ូ4បោកមួយទៀត ប្រជាគុណបោកលើស ហ៊ូហ្នឹងខ្ញុំឃើញបណ្ដោយខៀវដូចដុសស្លែអញ្ចឹងអង្គុយឈ្ងោចមួយទឹកអញ្ចឹងហើយខ្ញុំថាចំអស់ចាក្នុងចិត្តខ្ញុំគិតថាចេះចំអស់ចាទឹកមុតនៅស្រួចបានដល់ពេលប្រជាគុណស្រួចហើយគាត់ថាគេធ្វើស្នេហ៍គេទៅហើយគេទៅជាតិថ្មីបានគេទ្រាំទឹកមុនហ្នឹងបើសង អូ គេធ្វើស្នេហ៍មាននាងឯងដល់ពេលគេបែកគេអត់យកនាងហ្នឹងទៅវិញអញ្ចឹងហើយបាននាងហ្នឹងតាមគ្រប់ជំហានគាត់ថានេះគេស្រឡាញ់ហើយគាត់ថាគេស្រឡាញ់បានគេធ្វើត្រឹមតែឲ្យមកនឹកគេមិនធ្វើឲ្យមានគ្រោះថ្នាក់អញ្ចឹងគាត់ថាឲ្យតែនឹកគឺយំទាបានប្តីហើយទៅណាមួយគាត់លើសមែនមានម្ដងនោះទៅញ៉ាំអីមួយគាត់3 4នាក់ដាក់ចានមកលើសទៀតហើយខ្ញុំនេះចង់ងាក្រោយអាចចុះហាងតែមួយហ្នឹងចុះទៅវិញសន្តិសុខរត់មកនោះមកបងគ្នាមួយថ្ងៃនៅលើឡានគាត់បើកឡានហ្នឹងមួយខ្ញុំមិនតន់ចុះហ្នឹងណាគាត់សន្តិសុខថាឃើញគ្នាខ្ញុំចុះទៅបើកឡានហ្នឹងហើយចូលក្នុងឡានហ្នឹងអង្គុយចាំ បាទ ហើយមានណាមានណាមានតែប៉ុណ្្នឹងមានតែខ្ញុំម្នាក់ហ្នឹង បាទ អញ្ចឹងបានផ្ដាំអ្នកធ្វើណែគេឡាញ់គេយកទៅវិញផង អូអញ្ចឹងបានតែប្រជាគុណហ្នឹងបោកហ្នឹងគាត់លោកមិនមែនអឺ កំចាយ ហ្នឹងហើយ ហ្នឹងហើយ ជូនឲ្យទៅចាប់ជាតិអញ្ចឹង ហ្នឹងខ្ញុំរហូតហ៊ូគាត់ថាហ៊ូហ្នឹងលិចមកហ្មងលិច យល់ ខ្ញុំឃើញច្បាស់ហ្នឹងភ្នែកហ្នឹងហ្មងហើយខ្ញុំអឺគឺក្នុងចិត្តអឺខ្លាំងមួយទឹកមុនទៀតដល់ហើយបានលោកឲ្យអស់គេទៅហើយគេទៅស្នេហ៍នាងហ្នឹងគេទៅចាប់ជាតិហើយគេធំមួយទឹកមុនអាត្មាគេទៅបាត់ហើយខ្ញុំថាអឺខ្ញុំថាអូលើលោកនេះស្អីក៏មានដែរ ស្អីក៏មានដែរ រឿងប្លែកៗច្រើនណាស់ដែលយើងមិនដឹង ច្រើន បាទ ហើយយើងគិតថាគាត់មានបញ្ហាសតិប៉ុន្តែនឹងយើងឯងដែលយើងទៅនៅមួយគាត់យើងគិតថាគាត់អត់ទេកែរស់ស៊ីសឹងអីហ្នឹងអ្នកផ្ទះគេហ្នឹងតែដូចជាមានចិត្ត យោនេះគឺជាសាច់រឿងទី3 រឿងទី3ខ្លី ចង់និយាយរឿងនោះហ៎ អត់ទេខ្ជិលឡា ខូចមែន ជួបគ្នានៅរដូវកាលក្រោយ OK នេះគឺជាសាច់រឿងទី3របស់បងម៉ងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តខ្លីខ្លឹមព្រោះចុះឡើងចុះឡើងហេរៀងយូរឯនេះ 2ម៉ោងហ៎ គប់ចិត្តបងប្អូនទាំងអស់គ្នាepisode ទី12រដូវកាលទី2សង្ឃឹមថាបងចូលបងចូលចិត្តមិនដឹងថាពេញចិត្តឬមិនពេញចិត្តកម្រិតណាមិនដឹងថាសេចក្តីខ្លាចហ្នឹងឬកម្រិតណាទេប៉ុន្តែជាពាក្យពេចន៍ចុងក្រោយរបស់ខ្ញុំដដែលគ្រប់ត្រូលហាមប្រមាថវិធីសាស្ត្រជួបជាមួយនឹងអ្នកជំនាញក៏នៅតែវិធីសាស្ត្រចែកបុណ្យ ហ្នឹងហើយ នឹងធ្វើល្អមានតែប៉ុណ្្នឹងមានតែប្រព្រឹត្តល្អចែកបនឲ្យគេហើយកុំប្រមាថគេទៅណាទៅកន្លែងណីហើយកុំលមាស់ដៃពេកកុំលមាស់ដៃទៅគេអីគេទៅយករបស់ដែលនៅទីសាធារណៈដែលយើងមិនដឹងប្រភពមិនថាជាឈើមិនថាជាដុំថ្មពេលខ្លះគាត់ទៅលេងទឹកជ្រោះគាត់លូកដៃយកថ្មទុកជាអនុស្សាវរីយ៍ ថ្មមកតាមថ្មនឹងតែម្ដងហ្នឹងហើយក៏មានដែរអញ្ចឹងក្នុងករណីហ្នឹងបើសិនជាយើងអត់ចេះទេកុំចូលចិត្តធ្វើអីប្លែកប្លែកពេកហើយវិធីសាស្ត្រទាំងអស់សុទ្ធតែមានក្បួនផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតថាវិធីសាស្ត្រទាំងអស់សុទ្ធតែមានក្បួនបើចេះស្ទើខ្ញុំលើកទឹកចិត្តថាកុំអីកុំអី ក្បួននេះឡើយនេះដែលខ្ញុំចង់និយាយថាបងប្អូនឃើញខ្ញុំចែកម្លែកឲ្យតែដល់កន្លែងដែលខ្ញុំធ្វើកិច្ចធ្វើក្បួនខ្ញុំមិនដែលបង្ហាញថាខ្ញុំធ្វើកិច្ចអីមានរបស់នេះប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះព្រោះអញ្ចឹងខ្ញុំឲ្យបងប្អូនស្ដាប់រឿងហ្នឹងទៅស្អីថ្ងៃណាមួយបងប្អូនជួបខេះអញ្ចឹងហើយបងប្អូនថាអូមានដំណោះស្រាយខ្ញុំធ្វើតាមនេះទៅបើដូចគ្នាធ្វើតាមរឿងបដា មានរដូវកាលទី1ខ្ញុំមិននិយាយរឿងតាក់ទងជាមួយនឹងការបងស្រីម្នាក់ដែលគាត់តាមហ៎គេតាមឲ្យគេមានអ្នកលក់បាយដែលគាត់ បាទ ចាំណែឲ្យបោះធូកចុះក្រោមមក ណែ មានបងស្រីម្នាក់ message មកសួរខ្ញុំហ្មងគេធ្វើមិនកាច់ហ្នឹងអីមិនមិនខ្ញុំប្រាប់ទៅថាបងបងបងកុំអាកុំអា កុំអាជួយជើ វិធីសាស្ត្រផ្សេងផ្សេងគ្នា ហ្នឹងហើយ វិធីសាស្ត្ររបស់គាត់គឺធ្វើអញ្ចឹងបងឯងប្រយ័ត្នទៅពេលបងឯងធ្វើអញ្ចឹងវាមិនបានអញ្ចឹងវាបានថែម ហ្នឹងហើយតែគាត់ថាចេះព្រោះមនុស្សយើងវាមានលេខកូដខុសៗគ្នា ហ្នឹងហើយមានលេខកូដផ្សេងគ្នាមិនមែនទូដែកទូដែកផលិតពីក្រុមហ៊ុនតែមួយតែដាក់ផ្ទះណាគេលេខកូដហ្នឹងហើយហើយបងឯងប្រើលេខកូដរបស់យើងរៀងៗខ្លួនទៅដាក់គ្រប់ទូដែកមិនកើតបើកមិនបានអញ្ចឹងសង្ឃឹមថាបងប្អូនយល់កុំឲ្យលឺពីបងបងពី channel ណាផ្សេងពីខ្ញុំនិយាយឬក៏ប្រិយមិត្តនិយាយវិធីសាស្ត្រប្លែកប្លែកអីចឹងដែលស្ដាប់ទៅធ្លាប់តែលឺតែសែនពេធ្លាប់តែសែនកន្លែងនេះសែនកន្លែងនោះរបៀបសែនសំណែនធម្មតាធម្មតាណាលឺចឹងហើយអូអានេះប្លែកចេះចង់សាកកុំបងប្អូនព្រោះថ្ងៃនេះខ្ញុំដឹងវិធីសែនច្រើនពី fan fan ណាណាដែលគាត់ចែករំលែកពីគ្រូពីអីចឹងនៅតែខ្ញុំមិនហ៊ានសាកនៅឡើយទេខ្ញុំមិនហ៊ានទេលោកអើយបើសិនជាខុសហ្នឹងវ័នកហ្មង បងប្អូនរបស់ខ្លះមិនមែនគ្រប់យ៉ាងត្រូវតែសែនទេ បាទ ដំណោះស្រាយខ្លះយើងប្រើរបស់ផ្សេងក្រៅពីសែនប្រសិទ្ធភាពជាងផងអញ្ចឹងបើខ្ញុំប្រាប់ថាបងប្អូនយើងខ្លះវប់ឡើងសែនវប់ឡើងសែនសែនចុះសែនឡើងរឿងធំបណ្ដោយ បាទក៏ពិតអតិស្ទងរឿងសែនសែនហ្នឹងខ្ញុំមានសាច់រឿងមួយទុករដូវកាលទី3ចាំនិយាយមិត្តភក្តិចិត្តស្និទ្ធរបស់ខ្ញុំដែលរឿងក្តៅក្តៅដែលកំពុងតែដោះស្រាយខ្ញុំដឹងពាក់កណ្ដាលទៅសល់ពាក់កណ្ដាលក្រោយចាំមើល មែន បានពាក់កណ្ដាលក្រោយហ្នឹងហើយ ថ្មីនេះទៀតហ៎ ថ្មីថ្មីទុំកើតថ្មីថ្មី ល្អល្អអត់ ល្អឆ្ងាញ់ចាំមើលសិនខ្ញុំគ្រាន់តែស្ដាប់មកខ្ញុំល្ងាកសាច់ហើយ ជំរាបលា អញ្ចឹងយើងជួបគ្នានៅរដូវកាលទី3សូមអរគុណហើយបន្តគាំទ្រអញ្ចឹងយើងមានក្រុមសមាសហគមន៍សម្រាប់ប្រិយមិត្តហើយអញ្ចឹងបងប្អូន អុយមាន ទាំងអស់គ្នាមាន អឺមកខ្ញុំអត់ដឹងទាំង